ឲ្យតែពេលចុងសប្តាហ៍ម្ដងម្ដង គឺខ្ញុំនិងគ្រួសារក៏នាំគ្នាទៅលេងនៅចំការចំការយើងនៅកំពង់ឆ្នាំងហើយនៅពេលដែលទៅចំការហ្នឹងដែរគឺតែងតែមានក្តឹបមនុស្សទៅតាមជាប់រហូតប៉ុន្តែអត់មានបានធ្វើអីទេដោយសារតែក្តឹបមនុស្សនឹងប្រកែរករឿងណាលពឹសតែភ្លេចភ្នែកតែមួយផ្លែតហ្នឹងគឺរត់ដល់ណាដល់ណីឯងនៅស្រះហ្នឹងដែរជុំវិញស្រះគឺយើងធ្វើការព័ទ្ធស្នាញ់អាហ្នឹងយើងការពារនៅពេលដែលទឹកឡើងខ្ពស់ជាងទៅត្រីអាចនឹងឡើងអញ្ចឹងណាហើយក៏ល្អម្យ៉ាងដែរនៅពេលដែលយើងមានកូនទូចអញ្ចឹងទៅក៏វាជួយការពារកុំឲ្យគាត់ធ្លាក់ទឹកធ្លាក់អីចឹងដែរទៅមើលក្តឹបមនុស្សហ្នឹងគឺលពឹសមែនតើគឺចាប់អត់បានទេឲ្យតែថាចាប់នឹងតែរត់តែម្ដងបើមិនរត់ទេគឺគៀសដៃយើងចោលអត់មានខ្លាចទេណាអីហៅអីអត់មានមកទេ មកទទួលមកម៉ាក់ទៅចោលមក លពឹសមិនត្រឹមតែលពឹសទេគឺអត់ឲ្យយើងចាប់ មកលឿន ឲ្យយើងប៉ះទៀត មកលឿនមក ហៅមកគាត់ចង់មកដែរគឺលេងស្រេចតែចិត្តនេះរត់មកនេះដោយសារតែឮសំឡេងយន្តហោះពីខាងលើមកគឺខ្លាច ចឹង ចឹងនៅពេលដែលឃើញអូនគាត់ ហេ ខ្លាចចឹងគឺនឹកឃើញចាស់ចាស់សម័យកៅជាង ពេលដែលគាត់ឮសំឡេងយន្តហោះនឹងតែគាត់រត់ពួនឥឡូវឃើញមួយទៀតណាមកដល់2025គឺឃើញក្តឹបមនុស្សមួយហ្នឹងគឺដូចចាស់ចាស់ជំនាន់មុនចឹងមើលមើល ហោះណាស់ណា តែសងំហ្នឹងគឺខ្លាចសំឡេងយន្តហោះតែហោះនៅខាងលើណា មួយក្មេងខ្លាចសំឡេងក្របផ្លោង ប្រឹងស្ដាប់សំឡេងអីគេណាសំឡេងអីគេណាមិនសំឡេងក្របផ្លោងទេ ទទួល round and round ឥឡូវនេះមកដល់មកឈុតទេមកដល់កន្លែងអង្គុយលេងនេះឃើញទាណា ទា ឃើញទាគេកំពុងតែច្អល់ប្រាប់យើងណានៅអត់ស្ងៀមទេនិយាយវាថានៅអត់ស្ងៀមទេបើសិនជានៅស្ងៀមបាន5នាទីអាហ្នឹងគឺជាពេលដែលកំពុងតែមុំអាហ្នឹងគឺនៅស្ងៀមតែបើថាអត់មុំវិញមើលមុខមុខមុខចលេមចលើមធ្វើមុខដាក់យើងអីចឹងណា គឺនៅអត់ស្ងៀមទេ ពេលនៅស្ងៀមគឺមានតែពេលគេងលក់ហើយនឹងពេលសងំមុំឥឡូវទៅមកឈុតមកឆាកទៀតហើយនៅក្បែរទានៅក្បែរកងាហ្នឹងដេញចាប់វិញហ្នឹងឯងដី1ហិកតាគឺគាត់ឲ្យតែទៅចុងសប្តាហ៍ហ្នឹងគឺដើរពេញដីទាំងអស់តែម្ដងពីឆ្វេងទៅស្ដាំពីស្ដាំទៅឆ្វេងឥឡូវមកទាត់ធុងទៀតណាអត់មានខ្លាចអីទេ លពឹសមែនតើក្តឹបមនុស្ស។